ក្នុងនាមជានិមិត្តរូបដ៏ភ្លឺស្វាងនៃអរិយធម៌ចិនវាំងចាស់ទីក្រុងប៉េកាំងគឺជាបណ្ដុំសំណង់អធិរាជបុរាណដែលមានរចនាសម្ព័ន្ធឈើមានទ្រង់ទ្រាយធំបំផុតនិងត្រូវបានថែរក្សាយ៉ាងល្អបំផុតនៅលើពិភពលោកហើយក៏ជាតំបន់បេតិកភណ្ឌវប្បធម៌ពិភពលោកដែលទទួលស្គាល់ពីអង្គការ UNESCO ផងដែររាជវាំងនេះត្រូវបានចាប់ផ្ដើមសាងសង់នៅឆ្នាំ1406ហើយចំណាយពេលសាងសង់14ឆ្នាំក្នុងនាមជារាជវាំងនៃរាជវង្សម៉េងនិងឆេងគឺពីឆ្នាំ1368ដល់ឆ្នាំ1912វាបានកត់ត្រាពីប្រវត្តិសាស្ត្ររាជវង្សអធិរាជចិនជាង500ឆ្នាំសប្តាហ៍ថ្ងៃនេះក្នុងនាមជាសារមន្ទីរវាំងចាស់ទីនេះបានបើកទ្វារដើម្បីធ្វើការសន្ទនាខាងអរិយធម៌ជាមួយពិភពលោកវាំងចាស់នៅទីក្រុងប៉េកាំងមានផ្ទៃដី42,000 ម៉ែត្រការ៉េសំណង់បែងចែកបែបស៊ីមេទ្រីនៅតាមបណ្ដោយអកណ្ដាលដែលមានភាពដ៏អស្ចារ្យសារមន្ទីរវាំងចាស់នៅទីក្រុងប៉េកាំងមានវត្ថុបុរាណជាង1.86 លានគ្រឿងនិងឈុតដែលរួមមានវត្ថុបុរាណរាប់សិបប្រភេទដូចជាគ្រឿងសម្រិតត្បូងយក់អក្សរផ្ចង់និងគំនូរសេរ៉ាមិកនិងនាឡិកាជាដើមឆ្នាំ2025នេះគឺជាខួប1សតវត្សរ៍នៃការបង្កើតសារមន្ទីរវាំងចាស់ប៉េកាំងពីពណ៌1សតវត្សរ៍នៃការការពារពីក្រុងហាំឃាត់ដល់សារមន្ទីរវាំងចាស់ត្រូវបានបាតធ្វើនៅថ្ងៃទី29ខែកញ្ញាដោយជ្រើសរើសនិងតាំងបង្ហាញវត្ថុបុរាណចំនួន200គ្រឿងនិងឈុតដើម្បីបង្ហាញពីភាពអស្ចារ្យនៃកំណត់ទ្រព្យជាតិទាំងនេះនិងរៀបរាប់ពីរឿងរ៉ាវអំពីការអភិរក្សវត្ថុបុរាណនិងការច្នៃប្រឌិតខាងវប្បធម៌វាំងចាស់ក្រុងប៉េកាំងមិនត្រឹមតែជាសារមន្ទីរនោះទេប៉ុន្តែថែមទាំងជាវេទិកាសម្រាប់ការសន្ទនារវាងអរិយធម៌ជាមួយពិភពលោកដើម្បីបង្ហាញពីភាពទាក់ទាញពាន់ឆ្នាំរបស់វា